បាយឆ្កែចចកអត់ដូចដាក់ហ្នឹងនេះដាក់ចានហ្នឹងសិនញុំទៅនេះមើលឆ្កែសាំងទៅនេះណែណែណែមកលឿនខ្ញុំចង់ឃើញឆ្កែចចកគឺមកប្រៃសរុខវ័នមកសកាកដាលឃើញហ្នឹងលោសាំងហើយកាលមុនយើងខាំងឥឡូវខាំងនេះនៅផ្អើលផ្អើលគេទៅសัตว์គេទៅមួយយ៉ាងណសាំងក៏សាំងមួយយ៉ាងនេះយើងឆ្កែចកនេះអានោះផ្អើលផ្អើលសាច់ធុំថ្មថ្មមិនដែរនេះហ៎ថ្មនៅកញ្ចក់ខ្នោះនោះមិនដែរបាយវាដូចទៅជ្រូកអីធ្លាប់អោយមិនអីត្រូវនេះត្រាស់ជើងរត់ដែរឯនោះផ្អើលផ្អើលឯងយកប៉ុន្តែអាចមើលបានធម្មតាចិនតែយកបាយវាទេហ្នឹងយេទៅសបស្អាតចែងមកបាយទៅទេចាំមិនឃើញយើងស៊ីមីចោតស៊ីមីហង